ตีสะเพียบพระลำโยนยำสารสรองไงในจันสมรองสรกรในทางเรียมโสมพญาสนายพญาเตียงสองข้าโสมตาจันดาเมตตาโปรดเนยรูปองโดยสรยาเรียงเลเมตยายไอออนครอเปเตรียมป้อนผ่านใดมันอาจง่ายบานร่มปราณเมตรีตัวชีวิตใสก็ขมิ้นสังคมเอาสเปียนก้มสดปรอบประหมดสเติงสมแนมช่วยดังช่วยเลือเรื่องสนางเอยจีดนิ่งก็มีนแต่อ้นมาแนงเตได้จัดจองสนายหายไทมอันนัดวิสนากายกายตาปัดเนรเตะท้าห้องนั่งสนายสังสายชีวิตนั้นบองสรอลัญหายทานเตียงอานัดบ้ามันเชื่อจัดสบอดจูนก็บ้านជម្រាបសួរបងប្អូននិងប្រិយមិត្តទាំងអស់គ្នាស្វាគមន៍មកកាន់ JBL Showroom ទូនមុខផ្សាយលីបាទនេះគឺជាសកម្មភាពដែលខាង JBL យើងខ្ញុំគឺមកតឡើងនៅឈុតបេនបាទគឺនៅឆ្ងាយដែរបាទម៉ាឡៃជាព្រំដែនថៃបាទអញ្ចឹងចំពោះបន្ទប់គាត់គឺបងប្អូនមើលទៅបាទគឺបន្ទប់គាត់ទំហំប៉ុណ្ណឹងហើយនិយាយទៅគាត់ដាក់ឈុតនេះគឺសម្រាប់លេងពេលគាត់ចង់លេង DJ ក៏បានគឺគាត់ចង់លេងប្រភេទអកក៏បានបាទអញ្ចឹងគឺតម្រូវគ្រប់បាទអញ្ចឹងវាមាន mixer នៅក្នុងនោះមួយទៀតបងប្អូនបាទអញ្ចឹងឈុតនេះគឺវាមានពីរទំហំបាទតែស៊េរីរបស់វាដូចគ្នាទេ JBL KPS បាទស៊េរីបាទអញ្ចឹងខាងក្រោយរបស់ខ្ញុំគឺ JBL KPS 5បាទ KPS 5ណាបងប្អូនវាមានទំហំ4តាក់បាទ overlay របស់វា4តាក់ហើយនៅខាងក្រោយគឺ JBL KPS 2បាទទំហំរបស់វាគឺវាមានទំហំ3តឹកបាទខុសគ្នាមួយតឹកអញ្ចឹងដាក់បើប៉ុណ្ណឹងគឺគ្រប់គ្រាន់សម្រាប់បន្ទប់គាត់បាទហើយបន្ទប់គាត់គឺស្អាតមែនទែនហើយមួយទៀតគឺមាន subwoofer របស់ JBL មួយទៀតគឺ JBL SRX 818 SP បាទជា subwoofer អំភ្លីជាប់បាទនៅក្នុងឈុតហ្នឹងបើសិនជាបងប្អូនចង់រៀបជាបន្ទប់លក្ខណៈគ្រួសារទេបងប្អូនអាចរៀបបានដែរបាទដូចគ្នាគឺបងប្អូនប្រើតែមកគូទៅបាទឬតាម subwoofer មួយទៅបានហើយបាទឬក៏រៀបតែធុងបាមកគូអា KPF5 ណាបងប្អូនអញ្ចឹងសម្លេងមកវាខ្លាំងស្រាប់បាទអញ្ចឹងអត់តាម subwoofer ក៏បានបើតែបងប្អូនចង់រួមចង់អីគឺបងប្អូនត្រូវតាម subwoofer បាទដើម្បីរួមឲ្យវាបុកបាខ្លាំងអញ្ចឹងណាបងប្អូនដើម្បីឲ្យកត្រាអារម្មណ៍របស់យើងពួកឯង subwoofer វាជំនួយការបុកបានៅពេលដែលយើងរួមបាទហើយចង់ប្រើឧបករណ៍ភ្លេងដែលឮខ្លាំងខ្លាំងបាទសម្លេងចេញមកគឺបញ្ចេញមែនទែនបាទចំពោះ JBL KPS series នេះបាទអញ្ចឹងមានតែប៉ុណ្្នឹងទេបើសិនជាបងប្អូនចង់មកសាកសម្លេងផ្ទាល់គឺនៅ JBL Showroom ទំនប់ផ្សាយលីបងប្អូនអាចមកកាន់ JBL Showroom ទំនប់ផ្សាយលីបានដើម្បីសាកសម្លេងផ្ទាល់ JBL KPS series បាទមានតាមទំហំឲ្យបងប្អូនសាកសម្លេងបាទមានតែ5មានតែ2បាទហើយ subwoofer ក៏មានដើម្បីបងប្អូនសាកសម្លេងដែរបាទអញ្ចឹងបងប្អូនតាក់ទងតាម page ក៏បានបងប្អូនតាមខេតគឺខាងខ្ញុំមានផ្សាយជូនដែរបាទឬក៏តាក់ទងតាមលេខទូរស័ព្ទ0987767448 ហើយមួយខ្សែទៀត0977674447អរគុណបងប្អូននិងប្រិយមិត្តទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះសូមជម្រាបលាបងប្អូនត្រឹមតែប៉ុណ្ណេះ